chẳng ca từng thông thông miền tập bấy bằng bồn trôi chân nắm ca miền tập bấy cứ present tense past tense hay là future tense thông thông miền tập bấy nâng tay bằng bồn trôi chân nắm present past future bấy nâng cột còn bàn tay nó không bấy nè không bấy mũi nó bay mau chịu buồn mũi bay mau chịu buồn mũi bay mau chịu buồn chẳng buồn bay đó đọc pì bay buồn đó đọc pì chẳng ban nhưng ai chúng ta ca thông thông từng ca pin đòi bứt đá cứ miền tại đó đọc pi ca đọc pi group chỉ biết số bóng pôn play mật ở nằm sang play bạn ngày nay vừa mới chụp sai gì mấy hay dương màu riêng future perfect continuous thân đây chỉ cả mình chọn được nông perfect này phụ future perfect này vậy còn đây dương riêng bị thần ok ở lấy video clip muốn bóng pôn ban riêng chỉ muốn được chấm bát pi cả prap future perfect continuous future perfect ở lấy future perfect continuous thân chẳng tầm rung nông ca prap future vì miền buồn perfect đó bằng vốn future simple future continuous future perfect continuous sau đó tới buồn tầm rungនៅក្នុង video clip នេះក៏ជាប្រភេទនៃ future perfect continuous ដែលយើងនឹងបញ្ចប់ក្នុងថ្ងៃនេះហើយក៏បញ្ចប់ពីការប្រើប្រាស់thânតែម្ដងបាទអូខេអញ្ចឹងទម្រង់របស់វាបងប្អូនទម្រង់របស់វាគឺ subject plus will ឬក៏ short plus have plus been plus verb ing plus object អាហ្នឹងគឺជាប្រយោគ future perfect tense ដែលជាទម្រង់ positive ទម្រង់ affirmative ទម្រង់ស្របណាបងប្អូនចឹងបងប្អូនចំណាំថា future perfect continuous tense គឺទម្រង់របស់វាមានលក្ខណៈបែបនេះក៏គ្រាន់ថែម been ហើយ verb ing មកបាទអូខេអញ្ចឹង usages ណា usages គឺការប្រើប្រាស់ណា this tense bears the same relationship ណា this tense bears the same relationship the same use មានន័យថាការប្រើប្រាស់ប្រយោគ future perfect continuous tense ហ្នឹងគឺ bears គឺវាមានលទ្ធផលណាវាមានលទ្ធផល the same relationship គឺវាមានលទ្ធផលដូចទៅនឹងទំនាក់ទំនងក្នុងការប្រើប្រាស់អញ្ចឹងគឺមានន័យថា the same use ហ្នឹងគឺអត្ថន័យក្នុងការប្រើប្រាស់ future perfect continuous tense គឺគេប្រើប្រាស់ក្នុងលក្ខខណ្ឌមួយដែលដូចជាមួយនឹង future perfect អញ្ចឹងវាដូចគ្នាណាបងប្អូនបាទយើងចង់ប្រើ future perfect continuous ក៏បានយើងប្រើ future simple future perfect ធម្មតាហ្នឹងក៏បានដែរអញ្ចឹងបងប្អូនមកមើលឧទាហរណ៍ណាឧទាហរណ៍ថា by the end of this year she'll have been living here for 5 years by the end of this year she'll have been living here for 5 years មានន័យថាម៉េចមានន័យថានៅចុងឆ្នាំនេះ by the end of this year មានន័យថានៅចុងឆ្នាំនេះ by the end of this year នៅចុងឆ្នាំនេះ she'll have been living គាត់នឹងបានណាប្រែថាគាត់នឹងបានកំពុងរស់នៅទីនេះប្រែថាបានកំពុងបងប្អូនប្រើនៅក្នុង continuous tense យើងប្រែថាកំពុងរហូតដល់ពេល perfect គឺប្រែថាបានដល់ពេល future នឹងអញ្ចឹងនឹងបានកំពុងរស់នៅណាបងប្អូនអញ្ចឹង by the end of this year she'll have been living here for 5 years ចុងឆ្នាំនេះគាត់នឹងបានមករស់នៅទីនេះនឹងរយៈពេល5ឆ្នាំឬក៏យើងប្រើទៅជា future perfect ធម្មតាក៏បានដែរអត់ចាំបាច់ដាក់ប្រើ future perfect continuous tense ណា by the end of this year she'll have lived here for 5 years ប្រែថាម៉េចនៅចុងឆ្នាំនេះគាត់នឹងរស់នៅទីនេះណាគាត់នឹងបានរស់នៅទីនេះនឹងរយៈពេល5ឆ្នាំអញ្ចឹងអានេះគឺជាប្រយោគ present perfect ហើយនេះគឺជាប្រយោគ present perfect continuous tense នៅក្នុងអត្ថន័យឬក៏ការដោះដូរគ្នាណាបងប្អូនការដោះដូរគ្នារវាងការប្រើប្រាស់ present perfect continuous tense ហើយនិង present perfect គឺយើងអាចដោះដូរប្រើបានដូចគ្នាពីព្រោះវាមានលក្ខណៈដូចគ្នាស្ទើរតែទាំងស្រុងអំពីអត្ថន័យអំពីស្ថានភាពហើយនិងព្រឹត្តិការណ៍ដែលបានកើតឡើងគ្រាន់តែដើម្បីបង្កើតទៅជាប្រយោគ present perfect continuous tense បងប្អូនគ្រាន់តែថែម been ហើយ verb ing វិញដល់ពេល present perfect future perfect គឺបងប្អូនថែម verb 3នេះអត់ចាំបាច់ដាក់ been ណា verb 3បាទ
អានឹងគឺយើងប្រើប្រាស់ទម្រង់ future perfect ចឹងតើណាបងប្អូនអូខេអានឹងសង្ឃឹមថាបងប្អូនតើអំពីរបៀបក្នុងការប្រើប្រាស់ future perfect continuous tense លើបងប្អូនកលេចមកមើល review នេះគឺរំលឹកមេរៀនរបស់យើងនៅក្នុងការទាំង12ណាបងប្អូនការទាំង12ធំដោយខ្ញុំបានបរិយាបងប្អូនតាំងពីវីដេអូ clip ដំបូងមកម្លេះបាទវីដេអូ clip ដំបូងដែលពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ present perfect ណាតកតងជាមួយនឹងការទាំង12អញ្ចឹងការទាំងអស់ធំមានតែ3ឯងបងប្អូនត្រូវចំណាំការមានតែ3ទេគឺ present tense past tense ហើយនិង future tense ធំមានតែ3នឹងតែបងប្អូនត្រូវចំណាំ present past future 3នឹងគត់ក៏ប៉ុន្តែនៅក្នុង3នេះក្នុង3មួយនឹងបែងមកជា4មួយបែងមកជា4មួយបែងមកជា4អញ្ចឹង4 3ដង12 3 4ដង12អញ្ចឹងបានយើងឲ្យឈ្មោះថាការធំទាំងអស់ការពេញដោយពឹស្ដាគឺមានទៅដល់12ការក៏ប៉ុន្តែបើសង្ខេបមានតែ3នេះ present tense past tense future tense ដោយ present tense នេះគឺគេបែងចែកមកជា4ការបាទគឺមាន present simple ណាបងប្អូនខ្ញុំរំលឹកថា present simple គឺគេនិយាយពាក់ព័ន្ធជាមួយនឹងសកម្មភាពដែលវាកើតឡើងដដែលហើយនឹងសកម្មភាពដែលវាពាក់ព័ន្ធជាមួយនឹងទម្លាប់ប្រចាំថ្ងៃហ្នឹងគឺយើងប្រើប្រាស់ present simple មួយទៀត present progressive ណាបងប្អូន present progressive ហ្នឹងគឺជាសកម្មភាពមួយដែលចង្អុលបង្ហាញអំពីសកម្មភាពដែលវាកំពុងតែកើតឡើងបាទកំពុងតែកើតឡើងឬក៏ at the moment of speaking គឺខណៈពេលដែលកំពុងនិយាយគ្នានឹងគឺប្រើប្រាស់ present continuous tense នេះបងប្អូនចាំទម្រង់ឲ្យ present simple គឺ subject plus verb មែនទេ subject plus verb plus object នេះអានេះ present simple verb 1 មក verb 1 subject plus verb 1 plus object ដល់ពេល present progressive subject plus to be មាន am is are ហើយ plus verb ing plus object មកដល់ពេល present perfect បងប្អូនចាំគឺ subject plus have ឬក៏ has ហើយ plus verb 3 plus object មកអានេះគឺជា present perfect ដល់ពេល present perfect continuous tense មានអីខ្លះបងប្អូន present perfect continuous គឺ subject plus have ឬក៏ has បាទឃើញទេហើយ plus been plus verb ing មកអាហ្នឹងគឺ present perfect continuous tense ដល់ពេល past tense subject plus verb to ណាបងប្អូន past tense ហ្នឹងគឺ past simple ហ្នឹងគឺ subject plus verb to verb to គឺជា verb ដែលវាបំលែងចេញពី verb 1ណាបងប្អូនបំលែងចេញពី verb 1 ក្លាយទៅជា verb to ឧទាហរណ៍ teach taught ណា buy bought give gave drink drank អាហ្នឹងគឺ a drank gave bought ហ្នឹងក៏ឲ្យឈ្មោះថា verb to ដល់ពេល past progressive បងប្អូន past progressive គឺ subject បាទ plus was were plus verb ing plus តោះណាបងប្អូនអាហ្នឹងគឺរបៀបក្នុងការប្រើប្រាស់present past progressive ឬក៏ past continuous tense ដល់ទៅពេលទម្រង់ past perfect វិញគឺអីគេ subject plus had plus verb 3មក subject plus had plus verb 3មកដល់ពេល past perfect progressive ឬក៏ past perfect continuous tense គឺ subject plus had plus been plus verb ing អូខេបងប្អូនត្រូវរៀនចាំទម្រង់ដល់ពេល future tense នេះ future tense ដែលយើងទៅរៀនឲ្យថ្មីនេះគឺមាន future simple future progressive ឬក៏ future continuous tense future perfect continuous tense អញ្ចឹង future simple មាន subject plus will ឬក៏ shall plus verb 1 plus object មកអាហ្នឹងគឺជាប្រភេទនៃ future simple ដល់ពេល future progressive គឺ subject plus will ឬក៏ shall plus be plus verb ing plus object អាហ្នឹង future continuous tense ដល់ពេល future perfect subject plus have plus verb 3ឃើញទេបងប្អូននៅចាំអត់ future perfect continuous tense future perfect continuous tense នេះគឺ subject plus will have ឬក៏ shall plus have plus been plus verb ing អានេះគឺជាទម្រង់មួយដែលបងប្អូនត្រូវចងចាំនៅពេលដែលបងប្អូនអត់ចងចាំគឺរបៀបក្នុងការបង្កើតទម្រង់អត់ត្រូវគ្នាអត់ស៊ីសង្វាក់គ្នានៅពេលដែលបងប្អូនបង្កើតអត់ត្រូវហើយត្រូវដឹងត្រូវចាំអំពីនិយមន័យមួយបានបងប្អូនរឹតតែច្បាស់ដូចអានេះអញ្ចឹងហ៎បងប្អូន By the end of this year she'll have been living here for 5 years បងប្អូនចាំឧទាហរណ៍បងប្អូនយល់ទៅដល់ទម្រង់ចាំទៅដល់ទម្រង់ក្នុងនេះមួយណា subject នេះមួយណា subject នេះគឺ
she ណា she ហើយ will នេះគឺlà ដោយសារនេះគឺជាទម្រង់ short form បងប្អូនទម្រង់ខ្លីអញ្ចឹងគឺ double l ហ្នឹងគឺ will នឹងឯងណាបានយើងអាន she'll ឬក៏ she will បានវាស្អីទម្រង់ពេញដាក់ she will មកហើយបាន have ឃើញទេបងប្អូនឃើញពាក្យ have នេះ have ហើយ been នេះ ហើយ verb ing នេះ verb ing តាមពិត live ទេបញ្ចប់ដោយ e ក៏ប៉ុន្តែដើម្បីឲ្យវាคล้ายទៅជាទម្រង់ verb ing គឺយើងត្រូវលុប លុប e នឹងថែម ing មកទៅជា living ឃើញ verb ing ហើយផ្លាក object ក្នុងនេះដោយសារវាអត់មាន object live នឹងអត់ត្រូវការបត់កម្មអត់ត្រូវការ object ដូច្នេះក៏អត់ចាំបាច់ដាក់ object នៅទីនេះទេអញ្ចឹង by the end of this year she'll have been living here for 5 years ប្រែថានៅចុងឆ្នាំហ្នឹងគឺគាត់នឹងមករស់នៅទីនេះអស់រយៈពេល5ឆ្នាំអញ្ចឹងគឺជាកត្តាមួយដែលបងប្អូនត្រូវតែចងចាំអំពីឧទាហរណ៍នៅពេលដែលបងប្អូនចាំឧទាហរណ៍បងប្អូននឹកឃើញទៅដល់ទម្រង់របៀបក្នុងការបង្កើតទម្រង់ភាសាអង់គ្លេសបាទអូខេអញ្ចឹងប៉ុណ្ណឹងចុះណាបងប្អូនហើយជួបគ្នានៅវីដេអូក្រោយទៀតសង្ឃឹមថាវីដេអូនេះបានជាប្រយោជន៍សម្រាប់បងប្អូនហើយថិនទាំងអស់គឺចប់តែប៉ុណ្ណឹងបាទមានចម្លើយបងប្អូនអាច comment សួរពីខាងក្រោមវីដេអូបាទអរគុណបាយបាយបាទជួបគ្នានៅវីដេអូក្រោយទៀតបាទ